ពិតមកជីវិតយើងវាមានរីករាយមានទុក្ខប៉ុន្តែបើសិនតែយើងចេះកាត់ទុក្ខអត់រីករាយកុំកើតក៏ជីវិតយើងអត់វាអត់ស្រស់ស្លាយើងអត់មានការងារធ្វើអូនក៏យើងអង្គុយសើចអង្គុយសើចទៅចាសើចទៅសើចចោលអត់ចោលឬសើចលេងហ្នឹងមានអ្នកណាគេមកចងចិត្តយើងណាគេមកធ្វើបាបធ្វើទុក្ខទោសយើងទេបាទស៊ីសងលើយើងចេះប្រើអារម្មណ៍ខ្លួនឯងសម្រួលចិត្តឲ្យវាសុបាយទៅកុំឲ្យវាជ្រួញកុំឲ្យវាចាស់បន្តកាលយើងដឹងខ្លួនយើងអារម្មណ៍របស់យើងប៉ុន្តែអ្នកខ្លះគេកាត់ទុក្ខមែនណាកាត់ទុក្ខអារម្មណ៍គេថាវាមិនអាចសុបាយបានណាគេមានមនុស្សយើងមើលទៅឃើញកំហុសគេរហូតនឹងនឹងមនុស្សកោតគឺចាប់ដោយសារតែយើងហ្មងនិយាយទៅគេអត់សុបាយចិត្តមួយយើងចុះសួរឯងហ្នឹងឯងឆ្លោយគេស្លោកកោហ្នឹងហ៎បងហូបតែបងចូលចិត្តហ្នឹងហេអូនឯងកុំចូលចិត្តអូនឯងមុននឹងស្លោមុនឡើងផ្សារអូនឯងសួរអារម្មណ៍គ្រូសាយើងសិនហើយលោយើងថាយើងចង់ស្លោកោប៉ុន្តែគេថាពុកគាត់ចង់ស្លោអីផ្សេងក៏ចង់ពីស្ទឹកឬមួយក៏ឲ្យស្ទើអញ្ចឹងទៅនិយាយទៅអូមែនចិត្តតែចង់នេះកូនកាលណាក្នុងផ្ទះយើងមនុស្សមាន3 4នាក់ឯណោះបាទបាទហើយបើយើងឡោចង់នេះអនុចង់នោះឲ្យមេចង់ភៅតែមួយគ្នាណាស្លោប្រហែលផ្ទះឡើជើងកាលប្រពន្ធខ្ញុំគាត់ស្លោតម្រូវថាអូខ្ញុំចង់ស្លោអានេះខ្ញុំចង់ហូបអានេះឯលោកអ្នកចិត្តខាងយើងនៅតែមួយគ្នាគេអត់ចូលហូបអាហ្នឹងចាមិនប៉ះពាល់ដល់អារម្មណ៍គេប្តីខ្ញុំក៏និយាយត្រូវអីផងអើផងឯលោកឯនេះមិនចង់ស្លោកូនឯងចង់ស្លោមជូរមិនខុសគ្នាអញ្ចឹងមានទំនាស់រឿងមហោបស្លោខ្ញុំទួលខ្ញុំនៅតែឯងអូនៅតែឯងក៏បានអត់ដឹកអត់បានពីមុនអញនៅស្រុកវាស្រួលណាស់ព្រោះសារបងតាអត់អត់បានទេបាយតាដល់ម៉ោងទៅហូបអត់អត់ហូបលោកអ៊ូហូបពីដល់លោកអ៊ូប៉ុណ្្នឹងឡើយហ្នឹងមានស្លោខ្លះជាងខ្លះអារម្មណ៍នោះចាស់អញ្ចឹងដល់ដល់មកគាត់ហៅគាត់ឃើញគាត់គូលែងស្គាល់គាត់គាត់ចៅហើយបងមកអញ្ចឹងវាញ័រអញ្ចឹងកាលអូនៅស្រុកឯនោះមានអីពិបាកចង់អោហុកអោហុកអូខ្ញុំធ្វើមិនបិញពីងបាទអូឲ្យជិះទៅដែរអូចេះខ្លះចេះខ្លះអូយនេះបើនិយាយពីទ្រូដាក់ត្រីអ្នកខ្លះមានទឹកហូរអញ្ចឹងធ្វើទ្រូគ្មានត្រីចូលមួយខ្ញុំទ្រូយកខ្ញុំដាក់ទ្រូតែមួយថ្ងៃត្រី10តោននេះនោះច្រើនណាស់អូយជួយជឿហងអូនណាមានពេលខ្លះណោះបាទអោធ្វើទ្រូទៅដាក់ត្រីអញ្ចឹងអត់ចូលត្រីទេចូលអីក្បៃមួយក៏មានដែរចូលចូលដែរអានឹងធ្វើអត់ទេយើងធ្វើឲ្យវាដូចដូចលោបអញ្ចឹងក្បៃវាស្មើណាយើងយើងដាក់បឆោតស្មើវាសល់ចូលចូលជាប់ក្បៃហ្នឹងឯងលើសួរនេះសួរឲ្យសួរឯងសឡបាក់សឡចេះស្លយខ្លះបើអួតថាបហុកអោហ្នឹងសឡសឡអីក៏ចេះដែរអោតែសឡខ្មែរណាតាំងពីកកោតាំងពីមជូតាំងពីអាដៃឯណែយ៉ាជៀនអោជៀនអាំងពងទាអាវស្ងោជ្រក់ហើអីចឹងទៅណាអូច្រឡាក់ម៉ាន់មុខអាបានម៉ាន់មុខគិតឲ្យនិយាយរឿងរឿងមុខមកទៅកុំរៀបរាប់ច្រើនមុខគាត់និយាយមុខហ៎50 60មុខអូយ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 ូណូអាចាប់តាំងពីម៉ែស្លាប់ទៅអាណានេះស្លោអញហ្នឹងហើយស្លោអើអញអ្នកស្លោហ្នឹងហើយអើតាត្រអីមានអីកូនទៅមកពីកន្លែងធ្វើការមិញហ្នឹងហីគេនាំគ្នាជំនុំគ្នានិយាយរឿងសួរថាស្លោខ្មែរមានអីខ្លះហីមានប្រមាណមុខខ្ញុំអត់សូវដឹងហ្មងណាអញ្ចឹងហ្នឹងមិនឲ្យកូនឯងចេះច្រើនឆ្វេងដៃនេះសោះនិយាយទៅតាឯងហ្នឹងអូនឯងកូនឯងចង់ដឹងសួរពុកនេះវត្ត60មុខមិញ60មុខមានអីខ្លះស្លោខ្មែរមានអីខ្លះតាចៅពឹងចង់ដឹងនេះឡោឡោអីគេកោណាកោមួយអូកោអឺឡាក់ឡាក់ពីរនឹង60មុខ60ឡោប្រហែលហើយសល់59 57កោអូហេតែហេនឹងបាន3មុខឯងរនឹកមើលឧទាហរណ៍អ៊ូថាឆ្លោអីក៏ចេះអីក៏ស្គាល់ឡោខ្មែរច្រើនមុខហ៎មិញ60បើបានប្រហែលស្រែស្រែ4ជូក្រុងអើណែលុយអើអានឹងក្រុងជូក្រុងនឹងលៀបក្រុងស្រែក៏ជាសឡខ្មែរតែមួយទេហេជូស្រែគេមិនសូវនេះទេអាជូក្រុងគេលេដាក់រៀងហលហលអញ្ចឹងណាហេមកតែចឹងក៏ចឹងបងហេទៀតជូយងចៃតែខ្ញុំជូយូតែអានឹងតែខ្ញុំជូស្រែឡើងហុកទៅមុខអាណារាប់អស់ហើយតព្រះប៉ហុកឡកកោជូគ្រឿងជូគ្រឿងជូប៉ហើស្លោឆ្លាក់ទឹកទលក់លក់ទឹកគ្រឿងគ្រឿងករីករីនេះមិនឆ្លោះខ្មែរហ៎ឲ្យតែខ្មែរឆ្លោះខ្មែរណាករីតាហៅជ្រក់អើអើអីទៀតជ
ជ្រុញឈួកកែវឆ្នាំងញ៉ាំនៅម៉ាក់ចូលចិត្តឆ្នាំងហើយនិយាយទៅគឺច្រើនហ៎តងចាំទៀតតងចាំទៀតចាំបែរអូនតងចាំមិនរឡខ្មែរទេនិយាយចាំខ្មែរហ៎ចាំចាំទៅតងមិនខ្មែរទេតងណាទៀតឲ្យតងចិនទេទៅចាំនឹងខ្មែរទៅចាំអូយគាត់មកទេយ៉ាងហ៎អូបងនិយាយមួយគាត់ម្ដងហើយគេតំណាក់ប៉ុណ្ណាប៉ុណ្ណីដល់ផ្កាយមួយគេមកផ្ទះយើងមិនសំខាន់ទេចាការងារគេមិនមែនតែមួយមុខឯណាមិនត្រឹមតែម៉ោងស្រួលទេមចូលទេនោះចូលទេចូលខ្ញុំទេចូលបាត់លើកមើបាត់លើកគាត់លើកខ្ញុំចង់ស្ដាប់សំឡេងគាត់តិចមើនេះចូលចូលបាត់លើកអាដាំបងសមាត់ហើយអាដាំផ្កាយមួយបងស្រួលស្រួលអូជិះស្រួលបងជាបឋមបាទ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 ជាបឋមខ្ញុំក៏មានអ្វីនឹងផ្ដើមខ្ញុំខ្ញុំមិនខ្ញុំមិនដឹងថានឹងផ្ដើមពីអីមុនសម្រាប់ជាមួយអាដាំខ្ញុំមានកាយអូនវិញមានអូនចឹងគេថាខ្ញុំវាមិនធ្លាប់និយាយជាមួយអ្នកដែលមានកិត្តិយសខ្ពង់ខ្ពស់អ្នកធំទេខ្ញុំនឹងថាផ្ដើមអីមុនគាត់តែនិយាយកណាឬក៏ទូប្រាប់បង្គំឬក៏ខ្ញុំបានយកអីអូននិយាយធម្មតាធម្មតាអូនបាទនេះផងដែរជាថ្ងៃអ្នកខត្តរិកមួយដែលពុះពេញទៅដោយមហាសំណាងប្រចាំគ្រួសាររបស់ខ្ញុំពីដូនពីតារបស់ខ្ញុំមិនដែលទេមានតែអ្នកដែលមានបុណ្យតំណៈខ្ពង់ខ្ពស់មកជន់នៅក្នុងគេហដ្ឋានដ៏ស្កឹមស្កៃព្រមទៅដោយបារមីក្នុងផ្ទះរបស់ខ្ញុំជាដំបូងខ្ញុំសូមគោរពភរិយារបស់អាដាមក៏ដូចជាបងប្អូនអាដាមទាំងអស់ហើយក៏សូមឲ្យអាដាមមានសុខភាពល្អអាដាមហាមាត់និយាយចិនអ្នកណាកុំអាចជូនបងហាមកទេយើងសិនជាងគណៈព្រះដែរខ្ញុំបាទពុំមានអ្វីតបស្នងសង្គមជាមួយអាដាមនេះគឺមានតែពាក្យម្យ៉ាងគាត់គឺវត្តមានរបស់អាដាមត្រប់ទៅណាមកណាប្រកបទៅដោយសុវត្ថិភាពផងដែរវត្តមានរបស់អាដាមនៅក្នុងផ្ទះខ្ញុំបាទគឺជាមហាកិត្តិយសដ៏ខ្ពង់ខ្ពស់ដែលមិនអាចកាច់ថ្លៃបានហើយនៅបង្ក្រាបអស់មានសត្រូវទាំងឡាយដែលវាតែងតែឈ្លាននេះឈ្លានពានមកលើគ្រួសាររបស់ខ្ញុំកណាវត្តមានរបស់អាដាមស្មើនឹងភ្លៀង7មេស្រោចស្រពប្រតិពីវត្តមានរបស់អាដាមស្មើនឹងពន្លឺព្រះច័ន្ទដែលបំភ្លឺពិភពលោកទាំងមូលវត្តមានរបស់អាដាមស្មើនឹងឈប់បរិស័យខែកដឹកដែលខ្យល់ត្រជាក់ក្លិនប្រហើរក្លិនស្រូវក្លិនព្រះពីដោពីដោមកនរថាឡើងពីដោដល់ឡូវឲ្យអូនមានកាយនិយាយមកអូននិយាយអើបបអឥឡូវខ្ញុំសួរបងតើឲ្យប្អូននិយាយពីអ្វីមុនអូនចង់និយាយពីអីនិយាយមកបងគូនិយាយអីដែលថាបងស្ដាប់មកគឺចូលត្រង់ជាបងវាអត់ដាច់ខ្លួនយូរដាក់ធំឥឡូវចេះបងប្រុសបងចង់អញ្ជើញខ្ញុំអាដាមបងខ្ញុំចង់អញ្ជើញអរតនីប្រវរណានិមន្តលោកបងលោកដំលោកអែលោកបងបបកែមួយបងធ្វើដំណើរធ្វើដំណើរដំដំដំដឹងនេះដំណើរមកយកកាន់ផ្ទះរបស់ខ្ញុំបាទដើម្បីលើករាសីគ្រួសារខ្ញុំបាទហើយឲ្យអ្នកចិត្តខាងមើលមកថាវ៉ាវពូជវាសັບផ្កាយខ្ញុំនឹងមានគុកសំអាតអំជួយមកតាមមួយម៉ោងក៏បានដែរអាដាមបាទមិនដែរអាដាមបាទបាទបាទអត់អីឥឡូវចេះចាំឯងជា10នាទីទៀតបងទៅដល់អញ្ចឹងណាឥឡូវម៉ាត់បាទម៉ាត់ណាម៉ាត់ហ្នឹងខ្ញុំមិនបាច់កក់លុយក៏អីហ៎អូបាទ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 សុំទោសខ្ញុំវាមិនសូវចេះនិយាយច្រើនអញ្ចឹងអធិស្ឋានអាដាមណាយូរម៉ាត់ណាម៉ាត់ហ្នឹងមនុស្សសំយោតំដីតំរីគេយកភ្លុកយកតំរីម៉េចបាទអញ្ចឹងម៉ាត់ណាម៉ាត់ហ្នឹងសំដីមនុស្សយកតំរីបាទសំដីមនុស្សមិនមែនសំដីតំរីបាទអរគុណច្រើនបាទអាដាមសូមជម្រាបលាបាទជំនួសខ្សែអញជំនួសខ្សែតយោអញទូចអីគេមិនទូចអញអត់សូវចេះនិយាយភាសាអ្នកមានហ្នឹងចាំមកទឹកចាំទឹកបាទអស់ហើយហើយអត់អស់ទេទៀតសោះច្រើនបន្តែយើងអត់ចេះនេះប្រហុកអូអីនឹងសោះខ្មែរអត់អត់ហើយតម្រូវតាពេលគ្រាប្អូហុកតែយើងចូលចិត្តហ៎បងកោស្លោផ្សិតស្លោត្រាវអើស្លោត្រាវសិតវិញអាសិតសោសាក់ម៉ៅចាអែដល់បងយើងមកលេងកាយប៉ុណ្ណាប៉ុណ្ណីគាត់មិនជាមកទៅព្រមណាអែដល់កាយមួយយូរមែនអែដល់បងកាយមួយយើងហ៎ថាមកដល់ហើយអឺអត់បានទៅស៊ីបាយនឹងថ្ងៃនឹងផ្កាយមួយម្លេងចាស់ផ្កាយមួយម្លេងចាស់ណាអត់បានទេជិះផ្កាយមួយម្លេងចាស់បើហើយទៅពាំងណាកំងណាកំងទៅពាំងត្រីពូផ្កាយមួយគាត់ម្លេងផ្ទះអញ
ឧត្តមសេនីយ៍ផ្កាយមួយក៏ម្លេះទៅអញបងអញផ្កាយយ៉ាត់គេអត់ស្គាល់មួយយ៉ាត់គេស្គាល់មកមកចេះស្គាល់គេគាត់បងឡានហ្នឹងឯងឡានហ្នឹងឯងអាយ៉ាយ៉ាយបងអូសិតឡុងក្រសោសិតឡុងក្រសោមិនដែរមិនដែរកាយមួយមិនដែរសំខាន់កូនឯងត្រូវចេះរៀនឡុងក្រសោបងចេញចោលបងសុំថតមុខទៀតអូយបងប្អូនឯងសោះឯងថតខ្ញុំថតឲ្យអាយបាទបាទបាទអត់ខ្ញុំថតឲ្យអូយកសឡោឲ្យបងអ៊ំសុខសบายអូនឯងសบายនេះសុភាពសុខសบายអូនសុខសบายអូនបាទអូយល្អម៉ែកូនហើយមួយត្រីសុខសบายណាស់ហើយអាដាំបងបាទចាំតិចគេចាំចូលលេងខ្ញុំយកសឡោឲ្យបងប្អូននេះជិតខាងផ្លែបាទរំតើយើងមានអីឆ្ងាញ់នឹងដើរចែកអ្នកភូមិទាំងអស់ដល់ម៉ោងម្នាក់មួយចានពីរចានអីចឹងតាំងសិនសុកតាំងមកតោះឲ្យរត់ពីរុនពីរដាក់ប្រេះពុនស្លោម្ដងលេង30គីឡូសាច់ចឹងសឡោថ្ងៃត្រង់ដូចត្រូវយកឲ្យរត់ដល់យើងជិតខាងយើងរាប់បានចឹងវាល្អហើយណាជន់ទៀតនេះគ្នាទាំងវងជាត្រីមួយស៊ីដាក់ថែមពីរចានអីមកទៅបងស្លោឲ្យរត់ថ្ងៃអញ្ចឹងមិនអូបាយក្រែងចិត្តទេបងអូនជូនសឡោបងបាយថ្ងៃត្រង់បាយបាយក្រែងចិត្តទេបាយក្រែងចិត្តទេក៏ឲ្យគាត់ឲ្យយកទៅណាគេមីងយើងងឹតចេះភ័យភ័យគាត់ព្រួយសាគ្នាឯងណាចាញ់ក្រាបបងខ្ញុំគាត់កាយមួយយកទៅយកទៅជឿអត់អស់ចាអ៊ំតាអ៊ំតាអ៊ំតាអ៊ំក្រែងចិត្តអញ្ចឹងអាប៉ាអីទេបងអីទេបងខ្ញុំបាយឲ្យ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 អរេយកទៀតអរេបងបាយឲ្យមែនតាបងអ៊ំអ៊ំគាត់ហូតទឹកមាត់ហ្នឹងប៉អ៊ំដែរទទួលចុះគ្នាឲ្យមកអតិធិបាទខ្ញុំចេះចង់ដែរប៉ុន្តែវាទៀកច្រើនសាប់ផ្លែបកាយនៅហ្នឹងហើយខ្ញុំអាសាចែកនៅហ្នឹងបាទនិយាយមួយគាត់រៀងអោនអោនទៅទៅបាទអោអូឡៃលោកអាដាំបងអត់ដឹងនេះវាផ្លែបកាយដាក់ទៅវាលាកមាត់អត់ឡោអាដាំបងកុំប្រកាន់អីពួកអីឲ្យតែពេលមកបាយថ្ងៃត្រង់ខ្ញុំដាក់ចែកគ្រប់គ្រប់គ្នាជាងឯងអូនចឹងល្អហើយយើងមកហូបខាយចឹងចំណែកយើងមកហូបក៏ចាប់ទៅជីបោះជីបោះតាមតាមពូនអរគុណច្រើនបងខ្ញុំជួយអារម្មណ៍បងទៅផ្សារបាយសិនបាទអូនស្អីបាទអត់ចេះយីបាទអរគុណច្រើនណាអើយចេះភាសាប៉ាអ៊ំចាប់ចេញចេញបងបងបងអារម្មណ៍ផ្កាយមួយបាទអរគុណច្រើនអរគុណច្រើនអរគុណអូនអរគុណបាទអរគុណច្រើនអើយបងអរគុណណាមកតាមព្រឹងសុខសบายទេបងសុខសบายទេបងអត់ជាស្រីអាដាំប្រវរណាអាដាំឈើមិនមិនបងណាខាងការងារគេខលមកអាឡូផ្កាយមួយមកលេងទៀសប្រាប់ប៉ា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 កុំអឺកុំកុំសុខទៅទីកន្លែងខាងចិនណាជិះជិះជិះមិនយករត់តិចដី4 5គីឡូអញ្ចឹងហ៎ចុះទៅណាមែនមែនបងអាដាំឋានៈខ្ពស់ជាងខ្ញុំអាដាំគួយលើតែចឹងនឹងសំបងអីនេះការគ្រប់ពីខ្ញុំវាអត់ដំណងអ្ហ៎បងទៅទៅខ្ញុំថាដំណងដំណងតែខ្ញុំអាណាខ្ញុំសំអីទេអត់អីទេអាដាំបងបាទជឿអាដាំជឿមានរាថាចាំខ្ញុំថាដូចគេបន្តិចឲ្យអាដាំបងស្រួលអង្គុយព្រោះអាដាំបងរៀងពីតែបងអូនរៀងកដៅអត់មានព្រមសិនតិចអីណាអូមិនសិនតិច8អាដាំបងមិនសិនតិច8កង្ហាល10ចាអឺពីមុនម៉ាស៊ីនជាក់ខ្ញុំដាក់ច្រើនខ្លាំងណាបាទប៉ុន្តែបន្ទាប់ពីម៉ាស៊ីនជាក់ខ្ញុំស្រាវជ្រាវនៅក្នុងឯកសារជីវវិទ្យាបាទការប្រើម៉ាស៊ីនជាក់ធ្វើឲ្យត្រជាក់វាវាប៉ះពាល់ដល់ឯងបងសិក្សាបានជ្រៅឯងបងបាទតាមពិតទៅម៉ាស៊ីនត្រជាក់គឺ8កង្ហារនោះ10បងយើងផ្ទះចិត្តខាងយើងធ្វើអញ្ចឹងវាល្អណាបាទខ្ញុំសរសើរនៅទឹកចិត្តគ្រួសាររបស់បងទាំងពីរនាក់សរសើរដោយស្មោះណានិយាយទៅក្នុងមួយសប្តាហ៍ខ្ញុំចែកទៀនចំនួន2ដងចាខ្ញុំតែងតែធ្វើសម្លអញ្ចឹងទៅណាជួនកាលធ្វើជាកំប៉ាំងដាក់សាទីណាផ្ទះខ្ញុំមិននៅលើជាន់តែមួយអញ្ចឹងខ្ញុំឃើញគេជិះម៉ូតូតាមផ្លូវអញ្ចឹងខ្ញុំកាន់ថោសម្លមកថោថោម្នាក់មុនយោបាទមើលតែគេជិះម៉ូតូបោះចូលកន្ត្រកហ្មងបាទបោះណែនេះដល់តាមបងស្វែងយល់បើសិនណាជាមនុស្សយើងទាំងអស់គ្នារស់ក្នុងក្រុមសង្គមគ្រួសារនីមួយនីមួយនោះណាតែមានផ្ទះចិត្តភូមិផងរបងជាមួយឬក៏ផ្ទះជាប់ជាប់ដូចជាផ្ទះបងអូនអញ្ចឹងចា៎បើសិនជាមានការណែយកចិត្តទុកដាក់គ្នារវាងគ្នានឹងគ្នាទៅវិញទៅមកអញ្ចឹងល្អណាស់បងអូនល្អមែនទេបើសិនមិញខ្ញុំចែក
បងជឿជាក់អត់គ្មានចំនួនទេចាម្សិលមិញទិញបកង6គីឡូចែកម្នាក់4ម្នាក់4អា4ប៉ុណ្្នេះម្នាក់4ម្នាក់4បានគ្រប់គ្នាទាំងអស់ខ្លួនឯងសុកចិត្តហូបហុកខ្ទិះបងសាបងសាចិត្តព្រោះចេះខ្ញុំវានិយាយទៅមិនក្រមកណាវាបបោដែរពីរូបពេលបីពុនខ្ញុំខ្ញុំកាលមកពេលមន10ទេខ្ញុំស៊ីអាស្លាប់ខ្លួនបោះចោលបងទិញមន10កាត់ចុងខ្ញុំស្លាប់បងខ្លួនបោះចោលណាចាដោយបងអូនមិននិយាយថាមន10យកមកកាត់ហូបដល់ស្លាប់អញ្ចឹងខ្លួនបោះចោលការហូបចុកបើសិនជាយើងខ្ជះខ្ជាយ៉ាងពេកក៏វាមិនល្អដែរបើទេអានេះវាចឹងដឹកឃើញថាបើហូបបានតែស្លាប់ដោយគោខ្ញុំញ៉ាំមុនខ្ញុំដល់គោពីពីដាក់ប្រពន្ធសៀតសៃកៃគោចោលតែប្រហ្មងតែយកទៅសៀតសៃកៃយកតែសៃកៃជើងពីសៀតសៃកៃអូនចិត្តធំល្អវាគោពីសៃកៃលឿនអត់រួចគំប្រកាសឯដំបងបើស្ដាប់មិនធូរធារអញ្ចឹងក៏មិនបានស្គាល់ឯដំបងដែរចានឹងមកពីពួកខ្ញុំចិត្តតលាយដែរអរេសាច់កែងគោឆ្ងាញ់បាទបើអញហូបសាច់កែងគោនឹងហើយហូបសាច់អីឡើងឆ្ងាញ់ហើយបាទបើប្រពន្ធខ្ញុំវិញបកាបកកតែមកស៊ីតែល្បេះស៊ីតែអុញព្រួយសាច់ខ្ញុំចាឆ្លាតចាដល់ស្អុះដល់ឲ្យចឹងដល់ឲ្យចឹងដល់អីអត់អត់អីអត់អីដល់ចឹងទៅទៅដូចតែមិនដូចមិនទទួលការគោរពពីខ្ញុំចេះអត់ឯងទៅបងតែបាក់ឆ្លៅស្អុះដល់ចឹងទៅអាដាំបងមិនកាច់ចិត្តខ្ញុំទេអត់ដល់ដល់ហាទៅកុំឲ្យធំញើសផងឲ្យធំញើសផងអត់ជាស្រ័យអាដាំបងមកពេលនោះវិញខ្ញុំយកទៅណាឲ្យនេះនោះឥឡូវដោះទៅឲ្យប៉ាវិញយកទៅហាទុកដល់អាដាំអលេងអត់ចេះតែបងបងដោះបាត់ដូចចំបាញ់បងអូនទេដោះទៅអាដាំដល់ទៅអាដាំបងព្រោះអីយើងនៅហូបបាយខ្ញុំអាចតែនិយាយប៉ះអត់ដល់គុយគុយលើអត់គុយលើវាពុះពេកអត់អីទេអត់អីទេអានេះការគោរពពីប្អូនតើនេះសុំអរមកជាន់ទៀតផងបាទអត់អីអូនអត់ទេមកគួយជិតអាដាមយរុំគុណច្រើនណាចាខ្ញុំតាមដូចម៉េចដល់បងអូនអីអាដាមបងចង់ប្រសាសឡោអីថ្ងៃហ្នឹងទៅទៅមកទៅនិយាយត្រូវណាខ្ញុំមិនដែលជួបជាមួយនឹងថ្នាក់ដឹកនាំធំធំអញ្ចឹងណាបាទបាទយរុំមកគួយក្បាលអាដាមធំខ្លាំងសាក់ភីភីដូចធំខ្លាំងស្អាតធំខ្លាំងកាយអរគុណអូនបងសរសើរទឹកចិត្តបងអូនទាំងពីរណាឃើញតែយើងចេះយល់ចិត្តតែអ្នកចិត្តខាងចិត្តយល់ចេះមានថាហូបអាហារយើងចេះយល់ចិត្តគ្នាត្រង់ពេកចិត្តល្អពេកវល់តែគេស្អប់នឹងអាដាំបងអើយឲ្យគ្នាទៅវិញទៅមកចឹងល្អហើយអូយមានតែឲ្យទេបើថាខ្មៅវិញនេះគាត់មានទេមិនងាយទេចាមានគូអាវសិនចាចាចានេះប៉ាវាយកអាវរបស់បងអាដាំយកទៅហាលយកទៅហាលនៅមុខទីសម្ដាល់ទៅបាទអង្គុយលេងអាដាំបាទយកសម្ដាល់និយាយទៅគ្រូសាខ្ញុំមកនិយាយរឿងប៉ុនវិញមិនយកឋានៈអស់bon វា bon bon ពេកហើយចាយកទៅសម្ដាល់ហាទៅបាច់ញើសជោគហើយអេទុកដល់អូនអើយអរេខ្ញុំយកសម្ដាល់ហាទុកដល់ផ្ទះហ្នឹងបាច់ទៅអីបាត់ទៅទៅសម្ដាល់ហាហើយបោះសើសើសើណាសើចាបើសិនជាយើងគ្រប់គ្នាផ្ទះចិត្តខាងគ្នាបើសិនជាធ្វើដូចបងអូនឯងទាំងអស់អត់មានចំនួនគ្រួសារជាមួយទេពិបាកត្រង់អត់មានហ្នឹងណាឯងបងមានតែផ្ទះខ្ញុំមួយទេដែលចែកជូនកាគេអត់យកបាត់ទ្វារជូនទៅខំផងគោះទ្វារគេឲ្យគេបើកទ្វារជូនកាគេជេរគេចេញមកថាគួយគោះមិនមិនងាប់នេះសរុបគេចោលគេដែរបងយល់ឮថាមនុស្សខ្លះណាបងអូនមនុស្សខ្លះដែលផ្ទះជាប់គ្នាអញ្ចឹងអត់មានខួរគិតអញភ្លក់មើលកុំឲ្យអសធាបើថាខ្ញុំខ្ញុំណាស់ពុលជាអូងាប់តាអញចុះជួយកុំហូបខ្ញុំយកលភាមកតែមួយឲ្យតាសាកុំមកក្បែរកូនកូនឯងមកគុណអ្នកមកបានអូនម៉េចអើគាត់ចាស់មិនម៉េចគាត់មិនជាថ្ងៃនេះទៅទូលមិនស្គាល់ហើយតែប៉អ៊ំមកប៉អ៊ំប៉អ៊ំញ៉ាំស្រោបសាកូនឲ្យប៉អ៊ំថ្ងៃនេះគឺជាថ្ងៃអន្សាររបស់ខ្ញុំហើយមើលតើអីកុំហូបអីតមកណាយកទៅចាក់ចោលក្រោយចាក់ចោលមកហេចាក់ចោលគេឃើញគេថាយើងទៀតអូអាដាមមិនគាត់ថាបាក់ទៀតទៅឯងសាសាអេកុំអីសាទៅអើមកទីឡូអើប្រៃណាស់អើនេះទៅនេះហ៎តែជិះទៅស្អីមកយកអើកគាត់តែជិះបាក់បងអញហ្នឹងគាត់នេះគាត់ឡើងសាក់អញឡើងកាយមួយគាត់តែជិះបាក់អើគេមកធ្វើដល់ផ្ទះតែប្រងអញថាគេថាធ្វើរត់គេធ្វើឬប៉ុស្តអីហ្នឹងប៉ន្តែឃើញថាអើអញបងប្អូនឯងក៏ធ្វើដល់ផ្ទះបងប្រពាក់10ផ្ទះតែប្រងបើយើងប្រពាក់នេះមិនមែនប្រពាក់មុខអដិញគណៈធិបតីទេឬប្រពាក់មុខបារមីប្រពាក់មុខអាសនៈអើតែមកឥឡូវដាក់ស្អីមក4 5កែមកអឺគេហ្នឹងហើយអាយឆ្លងឡានផងគេហ្នឹងហើយសួយតែដឹងអីបងអត់មានគ្រូគិតតែងតែបកចង់ហ្នឹងខ្លួនគ្រូតែចឹងតែងតែបកឲ្យមានចំនួនបើសិនជាមានសក់មានអីអត់ទេជាពិសេសត
ប៉ែតប៉ែនឹងគខួតិចតែមកបាទអត់ទេនេះមានតែប៉ែយកឲ្យកណាតិចទៅមើលតិចមើលចាហ៊ុយហើយតែចង់យកមុខយកសឡោឲ្យពួកអាផ្ទះនឹងអស់ម្ចានមិញណាស្ដាយហ៎ហ៊ុយប៉ិនអីហ៎ប្រហែលជាស៊ីមិនកើទេមើលទៅគាត់អំបិល8សភាអឺអ ត ់ឃើញតែផ្ទះអើមើលឥឡូវគាត់ឡើងកាយមួយអស់ហើយឥឡូវកាយមួយយើងអត់ដឹងណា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 ចាំមកលេងចាញ់មកណាអូនណាយកអាវបងមកលេងសើចចង្កើតណាមួកអីអាវបងតិចយកអញ្ជើញក្នុងមកបងបញ្ញាទៅផ្ទះនិយាយក្នុងថាមកអត់ឈត់យកមកលេងសើចជាងអាវអ្នកបើសិនជាគេឃើញមានទូបងកាយមួយអូនកាយមួយមកមកឲ្យមួកឲ្យអាវបងទៅញ៉ាំបញ្ញាទៅផ្ទះវិញអីឆ្ងាយដែរនេះអាយុមកលេងសាច់ចង្កើតនឹងបោះធំនេះមកដល់បោះបោះបងញ៉ាំបងញ៉ាំខ្លួនញ៉ាំបងញ៉ាំអើយបាក់ជុំបងអញណាគាត់និយាយលេងសើចច្រើនតែមើលគេមកឯងគូបលែងអីយកអោយកអោយកអោជុំមកមកទេអត់ដែរនឹងរាយឈ្មោះដែរខ្ញុំអត់ទេយូរមើលគេចង់អណិតចង់អណិតគាត់គ្រូសាគាត់មកណាគាត់មានអីធ្វើគាត់រួចក៏អាគាត់ងប់ងល់នឹងអ្វីមួយគាត់ធ្វើឲ្យគាត់បែកខ្ញុំមើលគាត់ដូចបែកបែកមិញបែកបែកនឹងធូបនិយាយនឹងមនុស្សបើថាមកតដាមអាគេពាក់ឲ្យមិនទេនិយាយចេញមកទៀតអូអីដាំឲ្យមកលេងសាច់ចង់កាត់ឆ្ងល់ដែរវ៉ៃមិនដែរអីដាំចេញអូនលេងសើចហៅឯងវាយកមកនេះបើចេះគេអត់ឃើញបើគេឃើញឯងមានទួអូនខ្ញុំលៀនទៅវិញណាបងទៅវិញអូទាំងឡាយអស់គ្នាគាត់ណាឯដាំបើចេះបងខ្ញុំមកសាអញ្ជើញមកពេកឯដាំឡើយលុយបាត់អាប្រកាតាមអត់អីលៀនសិនហើយកោសិនតោះភូតផោបោកគេមិនបានអូចេះឆ្ងល់ទៅវាធ្វើការស្អីគេឡើងកាយមួយព្រាមតាមពុតយកអាវទៅនេះមកមកឡានគេម្លឹងម្លឹងហៅគាត់តាងគេគាត់ចឹងមែនគាត់ខ្លាច់នេះគាត់នៅមកចេះហៅគេមកលេងផ្ទះចង្កើតណាតោះយកនេះស្លនេះទៅចោលចោលចោលអូស្លប្រៃលប់ទៅគេមកគេមកដល់ដល់ពូមិញមិញបងខ្ញុំមាននិយាយអីមិញអត់ទេអត់មាននិយាយអីដល់បងអឺអញ្ចឹងទេគឺថាមិញគឺថាយើងមានការបំពាក់ស័កនៅមុខអាសនៈរបស់ខ្ញុំហើយតែក្រុមអាគាត់ធុំស្អុយឃ្លៀកដូចហ្នឹងគាត់យកអាគាត់ពាក់ទៅវិញសិនហើយគាត់នឹងបំពាក់នៅអ្វីដែលជាថ្មីកាត់ថ្មីឲ្យខ្ញុំអញ្ចឹងបាទបងបងបងឡើងផ្កាយបងបងផ្កាយតែម្ដងឡើងតាមឡើងតាមណាតាមទូនីតិអូនតាមទូនីតិធ្វើអីធ្វើអីអឺអានេះយើងនិយាយរួមទៅក្នុងការងារសង្គមបងអត់ស្ូវបានជួយទេប៉ុន្តែក្នុងការងារផ្លូវក្នុងអូចឹងពាក់ផ្កាយទៅយើងឡើងមកឡើងតាមលក្ខណៈផ្លូវក្នុងណាដូចចុងផ្កាយបងពេលណាគាត់មកបានមកម្ដងទៀតបានបងឡើងផ្កាយម្ដងទៀតអឹមខ្ញុំនឹងធ្វើពិធីមួយដែលមានការធ្វើថាថាមិនខ្មិចឯកូនចូលចាស់ភ្លាព្រីសព្រីសព្រីសិនអឹមអីមានការអីបញ្ហាអីអាចទៅតងខ្ញុំបានណាទៅតងទៅនឹងផ្លូវច្បាប់ទៅតងទៅនឹងបញ្ហារំលោភបំពានករណីណាមួយខ្ញុំនឹងអាចបានហើយចង់ទៅផែនបានហើយរត់ទៅណាគោះភ្លឹបគោះភ្លឹបគោះអញឲ្យខ្ញុំគោះគោះទៅគោះទៅអញជួយមើលផ្លឹបអត់យូរមកតែនឹងអត់ត្រូវឲ្យអញទេយល់ទេចង់តែនឹងរករឿងគ្រូសាអញណាអញស្អប់ណាស់ហើយគោះទៅអូនគោះអាគោះទៅអីវ៉ៃនិយាយមែនណាគោះទៅកុំយូរមកកែខ្ញុំមកធ្វើអញអត់ធ្វើអត់ដល់លើគ្រាន់តែកុំឲ្យប្រព័ន្ធមកអញតែមើលផ្លឹបអញមើលផ្លឹបទៅមែនណាបងហឹមគោះទៅបាយភូតខ្ញុំហ៎ហើយគោះហើយគោះគោះសោកអីអាគោះគោះគោះអាយតកោះមិនបានបែបមិនរត់ណាគាត់អត់រត់ទេគាត់អើគាត់ខ្ញុំគោះកុំឲ្យវាយខ្ញុំមក
ta con lúc lại có luôn ê đã à chà piêm viên à chà piêm à nhu nó chô cho mà à chà vay bỏ lo sao cách cách cho tới đó chô lo tại vượt chân này phải thôn đại thứ tư ơi bạn cứ bưng vị phải mà bài cô sao bài cô sao bài cô sao à nó ngày cu vô ta à trong à nhu nó ngày cu cu à ấp sao nó thiệt hơi ơi à đi là ngung men với à khang sruột nhu cho bài prap prap sruột nó khang chà piêm nè cho à bà hong với chị cu cu tới cu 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 là thưa anh mơ phải ba ngày được mình tìm miên sao hả? Anh muốn mau lui prom thưa sao ấy cho ba lo đấy. Một lui xích sức à bạc cắt nhỉ? Miên bóc sao nào bông? Còn một lui kia ông cha ta sẽ đeo đấy à? Qua đó qua cút nó đâm á. Đâm cả cút à tận nào bông vậy? Đâm cả cút đại cút bị cút đâm về khăng khăng không? Ở khăng không? Ê đốt. Mẹ sao vậy kia? Nào ông tiệm này giờ sao ông chả chả ai mơ à khang na khang này hê à khang na để khang cua với à khang na khang cả ba cả la hai vô à nhu nó đom chóng mà cả ba cả la nó đom bập phát lẽ ơi cọp sao nó ngon ngon nè mình xua đâu mà anh vậy nè nè à thế à tao nói lại căn này cái căn từ lẽ căn từ lẽ à hay à cái khinh ai mơ mơ kha so khana so à so bài tao nè à so tao xây lơ sao bài tao nè bài mà đi à ở viên nơi khang trong à so khang sẽ đắm nơi nơi sao hai cu hai chuyện hai hai căn à tao lơ không phải quay cho chuyện bắt căn tao lơ bài khang prap là thứ này số bài pon cô bố phép con đó anh đã phạm đấy tiết ở miền đâm nơi sao à đáng anh còn phải phân đáng anh bởi tại một phơi tiết anh chúng tôi trao tư à ọt cầm nát rồi thôi cô bố nói anh thằng đâm ăn chay ui ừ đang đi sol u đây sao đi đi hey hey chào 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 ហើយយកអស់លីងហើយតាំងពីកុំព្យូទ័រឡេបថបធុងតកអីទៅចប់ខ្ញុំជួយអត់ណៃខ្ញុំមិនខែហើយតែទូតកអ្នកក្នុងកបោះនៅក្នុងកបោះហើយតែមានមិនសេះអីមកស្មានហ្នឹងបើពេលទៅបារៃខ្ញុំមើលមិនដឹងណៃខ្ញុំមកដើរលីងមើលកូនហើយគាត់អាចចោលហ្នឹងបងប្អូនតែឯងសុំកលុងគ្នាណែណែគេសុំមួយមិនដឹងហើយណាមិនឈរនៅហ្នឹងហើយឃើញហើយមិនក៏មិនឈរទេតែខ្ញុំអត់ដឹងថាគេណាទេស្មានបងប្អូនរបស់ឯងថាគេរបស់ឯងរូបរបស់ឯងជួយអ្ន
ចមកចាហូចចិត្តមកអូនណាតែឯងឯងឃើញចោលប៉ុណ្្នឹងឯងបែរតែចិត្តតែចិត្តខាងឯងឲ្យគឺខត់ឲ្យមួយម៉ាត់អត់បងងាយខ្ញុំខ្ញុំមិនមែនតែប៉ះពួកមួយចោលទេហ្នឹងហើយចាំមិនគេឆោមើលចោលលួចឯងមិនខំចោលទេលឺសួរអូនឯងស្រែកចោលចោលចោលលឺខ្លួនឯងស្រែកចោលចោលចោលមិនតាឈោះតែដៃឯងលួចចឹងណាឈោះតែដៃស្អីអើអាចឹងហើយឯងលួចចឹងណាហូចໃສ່ໆໆໆໃສ່ບໍ່ອັດສົມໃຫ້ເອົານະບໍ່ອັດສົມມານັ້ນກະອ້າຍເອົາແດ່ກໍມາມາມາກໍມາມາຖ້າໃສ່ຍົມໆໆບໍ່ອັດແມ່ນລູກແຕ່ຍົມແຕ່ບໍ່ອ້າຍລູກແຈ້ງອັນໃດໝິດບໍ່ອັດນະສົມອ້າຍຫມັດອ້າຍເອົາພຽມລານັ້ນແຕ່ກໍລູກຈັ່ງນະອູ້ສໍານັ້ນອັນບັດທີ່ບັດທີ່ລະກະບົກອັນໃດແມ່ນບາກໍຍົມອັນນີ້ບໍ່ລູກຮົດຈົດຕໍ່ໃສ່ໃຫ້ຍົມບໍ່ຫ້ອຍບໍ່ຄົງຈັ່ງຍົມນີ້ບໍ່ທົກມີລໍາໃດແດ່ເສີກໍນາຍົມໃສ່ກໍນາຕ້ອງນີ້ແຫຼະອ້າອົ່ນອັນໃດຄວາມຸກລະບໍດອກຊີນະອ້ອນຫະ
អាទៅលួចបោះគេដល់ថោទៀតអត់គេបន្ទោសដល់ដំងទៀតអាបងអត់ដឹងអីសោះទេហើយឆ្លើយភ្លាមហើយនិយាយតាមមកត្រូវស្អីនឹងឯងអត់មានអីទេបងហើយមិនលួចចិត្តអីឬគេបញ្ជាឲ្យលួចអត់មានបណ្ដាំជាទេបងចិត្តខ្ញុំហ្មងលើចាំខ្ញុំនិយាយតាមពិតខ្ញុំចោលមែនបងអើអាយចោលហ្មងគេចាប់បានថាចោលអាឡើយចោលឡើយខាងនោះខាងនោះមានប្រាប់អីហើយអត់ខ្ញុំអាចធ្វើបន់ដល់ឯងបានពុំមែនចង់និយាយថាខ្ញុំចោលដបងខ្ញុំលួចដាស់គាត់នេះឃើញឃើញទៅខ្ញុំចាប់ដើមគោះបានបន្តិចពូគាត់ចេញមកហ៎ពូចេញមកនេះតែមកមិនចេញមកគាត់ជួយរួយគាត់ចាប់ខ្ញុំជាប់គាត់ថាអីហើយខ្ញុំថាខ្ញុំចោលបងហើយចោលហើយលួចទៅហ្នឹងអីថាបាទដោយហើយមិនឯងរត់ខ្ញុំខ្លាចឯងកុំខ្លាចឲ្យលួចទៅចាស់ហ្នឹងចាស់ហ្នឹងត្រូវនេះទេគាត់ថាអញ្ចឹងគេគាត់ស្អប់ចាស់ហ្នឹងណាចាស់ហ្នឹងមិនត្រូវគាត់ទេនិយាយចឹងហ្មងអូយូអូយូនេះអញនៅរស់បើលើអញប៉ុណ្ណឹងហើយអញងាប់ទៅមិនទៅលោកវាលួចទៀតហ្នឹងដល់ពេលអញឃើញអាចចោលចោលចាប់ចាប់ជាប់ចាប់ជាប់ថាហើយចោលមែនបើថាមែនទេខ្ញុំធ្វើសោអូធ្វើសោធ្វើប្តីខ្ញុំស្ដាប់ឮថាធ្វើសោខ្ញុំប្រាប់បងតែចោលអរេឥឡូវចេះពេលហ្នឹងឯងប្រាប់ថានេះឲ្យកោះគូតគាត់អីមែនទេបើគូតសោមែនទេបាទអើឲ្យអញដំសោមែនទេមានជីវិតហ្នឹងទេមានអើអញដាក់ស្មារតីធ្វើសោហ่าឯងគោះទៅមកបើកទៅវាចាញ់ហើយលួចទៅកាសហ្នឹងអរេអញស្មារតីធ្វើសោហើយដល់ហើយគាត់សន្យាទៀតឯងលួចឯងលួចអញចាំមើលផ្លូវឲ្យឯងមើលមកឯងមើលមនុស្សបងដល់ពេលតទៀតដល់ពេលហើយខ្ញុំឃើញកដៅមកទៅខ្ញុំប្រឡំទៅជូតឡានជូតអីគាត់គាត់ធ្វើចឹងទៅគាត់ចូលក្នុងបាត់ខ្ញុំជូតឡានជូតកាត់ឃើញកបោគាត់ឃើញកបោគាត់ដល់ពេលមើលយូរទៅស្អប់ចាញ់មកវិញអត់ឃើញម្ចាស់នៅស្ងាត់ស្ងាត់ខ្ញុំបាក់ថ្ងៃខ្ញុំឃើញមានលុយមានអីបងឯងទៅចេះពូវិខុមគេទៅចេះបើពូអាអ្នកចិត្តខាងមិនឲ្យការមកទេវាមិនដឹងអាឡានខ្ញុំមានអីទេណាហើយខ្ញុំមិនដឹងអាចការមកឥឡូវសួរអាចដឹងរសារបងប្រាប់ខ្លួនអាចដឹងខ្លួនឯងអត់ទេខ្ញុំដឹងខ្លួនឯងទេអត់ដែរស្គាល់ខាងនេះអត់បងនេះអត់ទេអ៊ំអត់ដែរស្គាល់ទេចុះខាងនេះអត់ដែរស្គាល់ទេចុះហើយឯងប្រាប់ជាអនឯងឲ្យអនឯងកោះទេបងគាត់ថាគោះទៅផ្ទះហ្នឹងគាត់ស្អប់ណាស់អត់ទេអាយនិយាយបើអញថាធ្វើសោហើយមិនព្រមចាប់ចោលហើយណាប្រាប់ឲ្យបានណាទៀតបងអញពាក់ពាន់មួយអត់មានទេឥឡូវអញស្មានថាឥឡូវចាយយកច្រឡំឥឡូវរមាចោលរមាចោលរមាចោលអីយល់ច្រឡំបងវាយល់ច្រឡំខ្ញុំស្មានធ្វើសោធ្វើសោនេះទៅប៉ុឲ្យទេឥឡូវពូខ្ញុំអត់សុខចិត្តទេពូឯងចាប់វាទៅណាទៅចាស់បើសំខាន់ខ្ញុំឆៃមើលកម្មសាធិបចាបើសិនករណីនេះបងសិនគាត់ដូចអូននិយាយមែនខ្ញុំនឹងឲ្យពូជួយធ្វើស្អីប៉ណ្ដឹងខ្ញុំប៉ណ្ដឹងហើយហ្នឹងហើយឥឡូវឲ្យប្ដីខ្ញុំឆែកកាមេរ៉ាមើលសិនណាឥឡូវទុកមករឿងសិនតាមឆែកកាមេរ៉ាហ្នឹងឲ្យពូហើយឥឡូវនេះខ្ញុំនាំវាទៅឡៃប៉ុកដើម្បីកសាងសំណុំរឿងសិនចាបាទចាំយើងជួបគ្នាបាទទៀតបាទកសាងយូរពេកទៀតហ្នឹងហើយទៅទៅចោលហើយហើយតែត្រូវធ្វើចោលចឹងទៀតអត់អើយមានកម្លាំងគាត់មានកម្លាំងអីទៅធ្វើការក៏បានលុយគាត់នៅឯងគេអាចឲ្យទុកអញនៅផ្ទះអត់ឲ្យអញនៅទេគេដើរគាត់ទ្វាចឹងអូយូយូបងអាលីមានឲ្យពួកឯងទៅណាគាត់គេរៀបតាមខ្លួនក្រេះដែរអញគេនោះមាននោះម៉ានអញទៅមានហើយណាអើយប្តីខ្ញុំចាប់បានតែហើយនេះចាំគោះទៀតឯងចូលទៀតហោកទៀតមែនណាអូយចៅលុយទៅឯងអត់ព្រមចាប់ចៅស្រែកប្រាប់សមត្ថកិច្ចមកឲ្យចៅលុយថែមឲ្យមើលផ្លូវចៅទៀតអីស្អប់ស្អប់យើងរដ្ឋាភិបាលយឹកថោកទៀតមែនអោសោសោវានៅវាបាត់ហ្នឹងអើអើទៅតាហាអាចោមិញវាមានឯកោឲ្យវាកោឲ្យតិចមកអូយអត់ទេហៅជាងធ្វើសោទៅចឹងមិនຕົកដៃផ្លេចដៃណាទេនោះហើយក្រៅទៀតចឹងឲ្យកោះទៀតបាត់ឡាស់ទៀតមកឲ្យវាកោះចាស់ឲ្យវាកោះអត់ទៅដែរឲ្យវាកោះតែទ្វី